ចាជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងយាយតាហារដ្ឋានចាស់ស្មាន168សូមស្វាគមន៍ចាថ្ងៃនេះណាវីមានខម៉ាំបងប្អូនណាម៉យកំងចាភ្ញៀវណាចាអញ្ចឹងណាវីមានខម៉ាំមានឆាមីបងប្អូនចាឲ្យទៅបងប្អូនកំងគឺណាវីធ្វើជូនក្តៅក្តៅហុយហុយតែម្ដងចានេះជន់លើបងប្អូនណាប្រម៉ូតជន់លើចាព្រោះណាវីមានចាជន់ក្រោមជន់លើបងប្អូនចាឡើងទៅជន់លើទៅមានខ្យល់អាកាសចាស្រស់បំប្រងបងប្អូនណាចាមើលទៅឃើញផ្លូវអាស៊ានអីចឹងទៅណាវីលក់ក្រោយសកលវិទ្យាល័យក្រុងកបងប្អូនណាទីរួមខេត្តកំពង់ធំចាអញ្ចឹងមកវាស្រែ100ហ្នឹងគឺឃើញណាបងប្អូនណាចាមកឃើញសកលវិទ្យាល័យក្រុងកហើយចាហើយគេហៅម្ដុំផ្ទះនាងខ្ញុំគឺហៅវាស្រែ100បងប្អូនចានេះថតខាងលើប្រម៉ូតពីអ្នកកូនចាស់ស្មីនណាបងប្អូនចានេះណាវីឆាមីចាមានមីឆុងមីឆាមានបាយឆាមានបាយឡុកឡាក់តាមបងប្អូនកំងមហូបអីចាឥឡូវថ្ងៃនេះណាវីឆាមីឲ្យខម៉ាំឆាមីរៀងប្លែកបងប្អូនណាណាវីឆាមីជាមួយស្ពៃទឿនិងស្ពៃក្រញាញ់សាច់ជ្រូកចិញ្ច្រាំបងប្អូនអើយរសជាតិគឺ the best special smooth ចាខ្ជុះស៊ីតែម្ដងបងប្អូនណាចានេះចឹងដល់វាដាក់ពងទាឆាយើងឆាពងទាហ្នឹងឲ្យរៀងបែកបែកម៉ត់ម៉ត់មកយើងដាក់ពីលើជាការស្រេចបងប្អូនចង់បានពងទាជាប់ភ្នៅក៏ណាវីមានចាចង់ដាក់ពងទាចូលជាមួយក៏ណាវីមានបងប្អូនណាមាន3ជម្រើសមានពងទាស្រែមានពងមាន់ស្រែនិងពងមាន់ចិញ្ចឹមបងប្អូនណាចាកសិដ្ឋានយើងទេបងប្អូនចាស៊ីភីចាអញ្ចឹងណាវីប្រើជ្រូកស្រែបងប្អូនណាតែមានពងមាន់ចិញ្ចឹមហ្នឹងគឺទិញពីកសិដ្ឋានទិញពីស៊ីភីមកបងប្អូនចាអញ្ចឹងបងប្អូនមកញ៉ាំកន្លែងណាវីគឺអត់ខកបំណងទេចាអនាម័យជាចម្បងតែម្ដងចានេះម៉យគាត់មកពិសាកាហ្វេគាត់ឡើងទៅលើគាត់ថាខ្យល់អាកាសស្រស់បំប្រងហ្មងរីករាយធ្វើឲ្យគាត់បាត់ស្រីគាត់ចេញពីធ្វើការមកគាត់មកពិភាក្សាគ្នាចាប្រជុំអីគឺមាននៅជាន់លើបងប្អូនណាចាឥឡូវណាវីចាប់ផ្ដើមចាហាំសាច់ជ្រូក3ជាន់ណាវីប្រើសាច់ជ្រូកចំនួន1គីឡូត្រីប្រាអ sorry ត្រីពោចាត្រីពោហ្នឹងត្រីពោស្ទឹងបងប្អូនណាកំងម៉យចាអញ្ចឹងណាវីប្រើត្រីចាតាម1គីឡូទេបងប្អូនហើយណាវីប្រើត្រប់ស្រួទ្របក្រាមនិងទ្របវែងដោយសារមួយមួយគាត់កំងបើដាក់ទ្របស្រួយទៀតក៏បានដែរតែគាត់អត់ចូលចិត្តបងប្អូនណាអញ្ចឹងទៅយើងធ្វើតាមតាអតិថិជនដែលកំងបងប្អូនចាអញ្ចឹងរសជាតិគឺឲ្យអួយមកបងប្អូនហើយឆ្ងាញ់ខ្លាំងតែម្ដងណាចាហត់មែនតែសប្បាយចិត្តនៅអ្វីដែលណាវីប្រើដោយកម្លាំងក្រុមគ្រួសាររបស់ណាវីគឺសប្បាយចិត្តមែនតើបងប្អូនលក់ជាអ្នកគណៈគ្រួសារទេបងប្អូនណាចាលោកប្តីមុនទៅធ្វើការគាត់ជួយបងប្អូនណាអញ្ចឹងកូនប្រុស2ស្រីពៅមួយហ្នឹងចាគាត់ជួយចាបើគាត់ចូលកងវិញចាគាត់ជួយគាត់ឆ្លៀតចឹងទៅបងប្អូនអើយចាណាវីដាក់ពេញប៉ោះបងប្អូនណាពេញប៉ោះតា2ផ្លែចាត្រប់2ត្រប់វែង2ត្រប់ក្រាម2ចឹងមកបងប្អូនណាចាហើយណាវីលីងគល់ក្រីរំដេងស្លឹកក្រូចសើចរសជាតិគឺឈ្ងុយសែនឈ្ងុយណាវីដាំខ្លួនឯងបងប្អូនណាក្រូចសើចនៅចាខាងក្រោយផ្ទះដើមចេកហ្នឹងបងប្អូនណាអ្នកម្ដាយយកដើមចេកមកឲ្យដាំបងប្អូនយកតាំងពីរំដេងអ្នកម្ដាយនាងខ្ញុំណាចាអញ្ចឹងនេះឥឡូវណាវីចាប់ផ្ដើមកោគ្រឿងណាវីប្រើស្ករត្នោតធម្មជាតិបងប្អូនណាកំងម្ដង10គីឡូចា10ទៅ20គីឡូចាតើគាត់មានច្រើនគាត់ដាក់ឲ្យយើងច្រើនតែមានតិចគឺគាត់ដាក់ប្រើឲ្យយើងឲ្យលក់ឲ្យយើងតិចចឹងទៅណាវីកំងអ៊ំអ៊ំចាស់ចាស់បងប្អូនណាដែលគាត់យកមកលក់គាត់បានលុយតិចតួចទៅចាដាក់ទៅទៅធ្វើថ្ងៃសិលអីចឹងទៅគាត់ទៅវត្តទៅអីចឹងទៅចាអញ្ចឹងបន្លែក៏ណាវីកំងគាត់ដែរបងប្អូនទូចទូចកូនស្ពៃគាត់ដាំលក្ខណៈគ្រួសារអញ្ចឹងណាវីលក់ក៏លក្ខណៈគ្រួសារណាវីគិតពីសុខភាពអតិថិជនរបស់ណាវីមែនតើបងប្អូនណាចារសជាតិគឺបងប្អូនណាឆ្ងាញ់នោះសានឆ្ងាញ់ជាពិសេសពោះត្រីពោណាវីចូលចិត្តបងប្អូនចាខរសជាតិគឺឆ្ងាញ់ខផ្អកបងប្អូនចានេះចឹងគាត់កំងបងប្អូនច្រកចារវល់អត់ដោយសូវបានថតប្រហែលទេបងប្អូនអត់សូវបានផុសចាចឹងទៅណាវីថ្ងៃនេះខបងប្អូនណាថ្ងៃហ្នឹងថ្ងៃអង្គារមែនណាកូនថ្ងៃអង្គារចានេះចាណាវីធ្វើបងប្អូនណារសជាតិហើយឈ្ងុយពេញហាងតែម្ដងចាបងប្អូនហើយចាយើងប្រើរបស់ធម្មជាតិសុតសុតបងប្អូនណាចានៅកំពង់ធំនេះសបោនេះចាដាំនិយាយទៅអ៊ំអ៊ំចាស់ចាស់គាត់ដាំណាលក្ខណៈអាចគោបងប្អូនជីរបស់គាត់ណាហើយណាវីនេះទឹកយិនស្រស់ស្រស់បងប្អូនតំគៀបទៀតដែរបងប្អូនណាចាថ្ងៃអង្គារនោះគឺណាវីគៀប 15គីឡូទៀតដែរបងប្អូនដើមម៉យម៉យគាត់កំងបងប្អូនណាចាយើងធ្វើលក្ខណៈគ្រួសារអញ្ចឹងយើងទិញរបស់ស្រស់ស្រស់ថ្មីថ្មីតែម្ដងបងប្អូនអត់មានទុកអីបានយូរដាក់សារធាតុអីទេ no sorry ហើយបងប្អូនណាចាអញ្ចឹងយើងធ្វើថ្មីថ្មីតែម្ដងចាអញ្ចឹងបងប្អូនកុំភ្លេចអាហារដ្ឋានចាស់ស្មីន168មានបោកអ៊ុត168ទំនើបចាមានម្ហូបកំងមានភេសជ្ជៈគ្រប់មុខមានកាហ្វេបងប្អូនណាអញ្ចឹងមានទឹកយ៉ែនណាវីមានតែប៉ុណ្ណេះទេជម្រាបលាជួបណាវីនៅវីដេអូក្រោយ bye bye.